បិណ្ឌមកដល់ហើយបាទមែនតើមានស្រុកជុំជុំបងអូនហើយញ៉ាំប្រហុកចេញច្រាំជិះជឿស្លឹកមកកាក់ប្រហើក៏កោចំហុយបោកម៉ាំបុកត្រីក្តឹបអំពើបញ្ជូក្តាតខួរក្តាមឆ្ងាញ់ណាស់ញាតិមិត្តបងប្អូនទៅបុណ្យជុំបិណ្ឌនៅស្រុកស្រែផ្ទះខ្ញុំក៏ដូចផ្ទះគេឈ្ងុយតែក្លិនអន់សោមីងម៉ែអ្នកវិចខ្ញុំហើយនឹងពុកអ្នកចងចំណងអាបូនក្បាលខូចខ្ញុំអង្គុយយាមឆ្នាំងចាំខ្លួនយាយយាយនាំគ្នាវិចនំអន់សំពេញចុងអេបាយមកមានបញ្ចានស្រាប់តោះតោះយើងទៅវត្តដាក់បិណ្ឌរាល់បាត់អុកទឺក៏សល់ជូនញាតិសម្ដាតែក៏គុំខកខានធ្វើបងជាមួយព្រះរស់នារីខ្មែររុំទុំជុំស្លៀកហូលអាវប៉ាក់ពីនាកុនសែងសោចាក់កាន់ចានស្រាក់នៅដៃសំសូនទឹកមុខញញឹមសែនស្អប់ប្រំប្រៃឃើញហើយផ្លឹកស្មារតីប្របីណាស់នីពីខ្មែរឃើញហើយផ្លឹកស្មារតីប្របីណាស់នីពីខ្មែរ